មកបងប្អូនធ្លាប់តែឃើញតកែរបស់ខ្ញុំគឺកាត់ប៉ាវខ្ញុំហូបនេះហូបនោះជាច្រើនចំពោះថ្ងៃនេះផងដែរខ្ញុំក៏សូមប៉ាវតកែរបស់ខ្ញុំវិញផងដែរហើយក៏ប៉ាវបងភៀវបងមើយហើយនឹងបងយ៉តផងដែរថ្ងៃបងប្អូនហើយក៏មានលោកឪពុកហើយអ្នកម្ដាយតកែរបស់ខ្ញុំកើតក៏មកចូលរួមផងដែរថ្ងៃបងប្អូនកន្លែងហ្នឹងតកែរបស់ខ្ញុំកើតចុះមកនិយាយតោអីខ្ញុំក៏បាននិយាយកង្ហកបងមើយបងភៀវបងយ៉តថាតកែកើតចុះមកហូបមូកថាតែម្ដងកើតក៏ជឿពួកបងប្អូនក៏នឹងចុះមកប្រងព្រាតែម្ដងតកែរបស់ខ្ញុំថាមិនទាន់ហូបទេទៅមួយទឹកសិនថ្ងៃបងប្អូនក៏បាននឹងគ្នារៀបចំឡើងឡានទៅវិញផងដែរហើយចំពោះការងាររបស់ខ្ញុំថ្ងៃនេះគឺកាត់ត្រេនបងប្អូនកាត់ត្រេនបកត្រេនហើយនឹងស្រោចទឹកត្រេនហើយខ្ញុំក៏បានរៀបចំដល់ផ្ទះមួយទឹកមួយអីរួចក៏បាននិយាយលេងជាមួយបងភៀវមួយបងភៀវរៀបនឹងមួយបងភៀវរាប់មួយនឹងណាប់មួយពីរនឹងមួយតាំងនេះបងភៀវថាមួយស្ដីមួយស្ដីនឹងសង3លើដៃមួយពី3លើដៃមួយពីរដៃអូខេពីមួយទឹកមួយអីរួចខ្ញុំនឹងបងក៏បាននាំគ្នារៀបចំហូបមូកថាប្រអីកន្លែងលក់គេនៅក្បែរផ្ទះទេបងប្អូននៅក្បែរផ្សារទេហើយនៅក្បែរហ្នឹងក៏មានបងប្អូនខ្មែរយើងក៏រស់នៅក្បែរហ្នឹងផងដែរហ្នឹងឯងបងប្អូនគឺកាត់ការងាររបស់គាត់គឺកម្ពោកាប់អីហ្នឹងឯងបងប្អូនកម្ពោដកដលងហើយចំពោះបងភៀវថ្ងៃនេះក៏លិពាកស្អាតបាតបងយ៉តគាត់ក៏លិពាកស្អាតបាតផងដែរហ្នឹងឯងបងប្អូនមើលក៏ដូចគ្នាថ្ងៃនេះក៏សុំសង្ហាទាំងអស់គ្នាតែម្ដងប៉ុន្តែខ្ញុំលិខជាងក្លីចំពោះថ្ងៃនេះខ្ញុំចូលចិត្តលិខជាងក្លីដើរវាស្រួលផងដែរហ្នឹងឯងបងប្អូនព្រោះអីគឺហូបនៅក្បែរផ្ទះតខ្ញុំក៏ខ្ជិលស្លៀកពាក់ខជាងវែងពុកម៉ែបងប្អូនវាបាក់ដើបាក់អីហើយចំពោះបងប្អូនមើលគាត់គេរៀបចំច្រកតកដាក់តកកែវដាក់អីពុកម៉ែបងប្អូនតកែរបស់ខ្ញុំគាត់ក៏ធ្វើការទៅកន្លែងហ្នឹងគឺអ្នកម្ដាយតកែរបស់ខ្ញុំអ្នកម្ដាយតកែរបស់ខ្ញុំលោកពុកតកែរបស់ខ្ញុំគឺគាត់មកហើយពុកម៉ែបងប្អូនប៉ុន្តែខ្ញុំអត់ហ៊ានថតកាទេគាត់អង្គុយម៉ូតូផ្សេងហើយខ្ញុំក៏អង្គុយជាមួយតកែរបស់ខ្ញុំមួយដំបូងខ្ញុំក៏បានសួរតកែរបស់ខ្ញុំផងដែរថាបងទៅហូបជាមួយអ្នកម្ដាយហើយនឹងលោកពុករបស់បងទេបងគាត់ក៏បានប្រាប់ថាអត់ទេបងហូបជាមួយក្រុមមុនឯងហេតុព្រោះអីគាត់ក៏ចង់អោយលោកឪពុកខ្ញុំដែររបស់គាត់គឺហូបទៅពីអ្នកសាសងបងប្អូនហ្នឹងហើយបងប្អូនហើយតកែរបស់ខ្ញុំគឺអត់ដែលទៅឆ្ងាយពីកូនចៅរបស់គាត់ទេហ្នឹងហើយបងប្អូនក៏ការរស់នៅរបស់ខ្ញុំនៅជាមួយតកែរបស់ខ្ញុំគឺមានសេចក្តីសុខបងប្អូនគឺចំពោះតកែរបស់ខ្ញុំក៏តែងតែជួយចិត្តទុកដាក់ចំពោះកូនចៅរបស់គាត់គ្រប់គ្នាតែម្ដងហ្នឹងហើយបងប្អូនដោយបងប្អូនតែងតែបានដឹងបានមើលវីដេអូរបស់ខ្ញុំផងដែរហើយចំពោះការងាររបស់ខ្ញុំថ្ងៃនេះបងប្អូនគឺការងារខ្ញុំថ្ងៃនេះព្រឹកមិញហើយបងភៀវហើយនឹងបងមើលគេរៀបចំស្រោចទឹកត្រេនហ្នឹងឯងបងប្អូនស្រោចខាងក្នុងរីខ្ញុំនឹងបងយ៉តក៏បាននឹងគ្នារៀបចំថ្លឹងត្រេនដើម្បីលក់ឲ្យបងប្អូនខ្មែរយើងហ្នឹងឯងបងប្អូនហើយចំពោះបងប្អូនខ្មែរយើងដែលគាត់អត់បានត្រេនខ្ញុំក៏សុំទោសផងដែរហ្នឹងឯងបងប្អូនព្រោះអីក៏មានបងប្អូនឆាតមួយជាច្រើនគឺខ្ញុំតបខមមិនបងប្អូនអត់ទាន់ទេតាមចិត្តខ្ញុំក៏ចង់លក់ឲ្យបងប្អូនទាំងអស់គ្នាផងដែរហ្នឹងឯងបងប្អូនហើយចំពោះតកែរបស់ខ្ញុំ1ផ្លែ2ផ្លែ1គីឡូ2គីឡូគាត់ក៏ផ្ញើឲ្យផងដែរហ្នឹងឯងបងប្អូនចំពោះបងប្អូនខ្មែរយើងដែលគាត់ទិញត្រេនពីតកែរបស់ខ្ញុំគឺខ្ញុំចង់ផ្ញើអោយទាំងអស់ហ្នឹងឯងពុកម៉ែបងប្អូនប៉ុន្តែពេលវេលាវាមានខ្លីពុកម៉ែបងប្អូនព្រឹត្តិការណ៍របស់ខ្ញុំគាត់ក៏រវល់ក្នុងការងាររបស់គាត់ទៅខ្ញុំក៏រវល់ការងាររបស់ខ្ញុំណាមួយស្រោចទឹកផងនេះផងធ្វើនេះធ្វើនោះផងកាត់វីដេអូធ្វើម្ហូបពុកម៉ែបងប្អូនចំពោះខ្ញុំគឺវល់តែម្ដងហ្នឹងឯងពុកម៉ែបងប្អូនខ្ញុំក៏រៀងរវល់ផងដែរហើយណាមួយបើថាមានពុកម៉ែបងប្អូនគាត់ឆាតមកអញ្ចឹងខ្ញុំក៏ឡាយទៅតបឆាតសឹងតែអត់មានពេលវេលាកាត់វីដេអូជូនពុកម៉ែបងប្អូនផងដែរហើយចំពោះការលក់ត្រេនរបស់ខ្ញុំដែលលក់ឲ្យបងប្អូនខ្មែរយើងតកែរបស់ខ្ញុំគាត់ក៏តបស្នងមកលើខ្ញុំវិញផងដែរហ្នឹងឯងពុកម៉ែបងប្អូនគាត់ក៏ប្រពន្ធខ្ញុំទៅហូបនេះហូបនោះនៅខាងក្រៅដូចគ្នាពុកម៉ែបងប្អូនតែចំពោះថ្ងៃនេះខ្ញុំក៏សូមប៉ាវតកែរបស់ខ្ញុំវិញហ្នឹងឯងពុកម៉ែបងប្អូនគឺសម្រាប់ខ្ញុំមានថាដូចថាគាត់ក៏ប៉ាវខ្ញុំមួយយូរហើយពុកម៉ែបងប្អូនគាត់ប៉ាវមួយរហូតមានថាប៉ាវមួយយូរហើយទេចំពោះតកែរបស់ខ្ញុំដូចជាពុកម៉ែបងប្អូនបានឃើញហើយគាត់មិនដែលយកប្រៀបគាត់ចោលទេពុកម៉ែបងប្អូនខ្ញុំប៉ាវគាត់ម្ដងអញ្ចឹងគឺគាត់ប៉ាវខ្ញុំ1000ដងផងដែរហើយខ្ញុំក៏បានប៉ាវបងមើយបងមើយហើយនឹងបងយ៉តហើយនឹងបងភៀវផងដែរគាត់ហូបមួយមកហូបជាមួយផងដែរហ្នឹងឯងពុកម៉ែបងប្អូនគឺគេតែពាក្យចាស់លោកពលថាយើងធ្វើបន់ចឹងមេឃនៅភ្លឺបងប្អូនក៏ដូចពាក្យចាស់គិតនិយាយមេធ្វើល្អក៏បានល្អធ្វើល្អក៏ជួបតែមនុស្សល្អហ្នឹងឯងបងប្អូនហើយចំពោះតកែរបស់ខ្ញុំគាត់ក៏បានយកជាមួយឈុតធំផងដែរចំពោះខ្ញុំជាមួយតកែក៏យកមួយឈុតធំបងមើលហើយនឹងបងយ៉តហើយនឹងបងភៀវគាត់ក៏យកមួយឈុតធំទៅគ្នាបងប្អូនក៏មានជាសាច់ជ្រូកបីចិនបន្ថែមមកតាមក្រោយទៀតផងដែរហើយចំពោះមុខថាកន្លែងហ្នឹងគឺឆ្ងាញ់បងប្អូនគឺឆ្ងាញ់មែនទែនតកែរបស់ខ្ញុំគាត់ចូលចិត្តម្ហូបនេះខ្ញុំក៏ចូលចិត្តម្ហូបនេះផងដែរបងប្អូនកន្លែងផ្សេងគឺរសជាតិអត់ឆ្ងាញ់ទេព្រោះអីកន្លែងផ្សេងទឹកជ្រលក់វាត្រូវបងប្អូនប៉ុន្តែកន្លែងនេះគឺទឹកជ្រលក់វាត្រូវហើយឆ្ងាញ់មែនទែនហើយអ្នកម្ដាយតកែរបស់ខ្ញុំគាត់ក៏ហូបក្រោយខ្នងខ្ញុំហ្នឹងឯងម្នាក់ម៉ូតូបងប្អូនគាត់ម៉ូតូជាមួយស្វាមីរបស់គាត់ទៅ
ยมก็โฮบจมวยตะแกรงบ่ยมยังไงพวกมาปนคือมาย่างรถเนาจมวยตะแกรงบ่ยมโดยรถเนาจมวยครัวซาตะมวยยังไงพวกมาปนเกิดก็โดยเธอเกิดแต่จะโยจุดตุกดะจะพวกคนเจ้าให้คนเจ้าบอกเกิดก็แต่โยจะตุกดะจะพวกเรื่องเตะสบายบอกเกิดยังไงพวกมาปนตีทะเลจุ่มวิงเตะเกิดก็คนเจ้าแต่มือไทยอ้อยพังได้ยังไงพวกมาปนกรอบเลิงจังกับบานนกเนเรียบจำบ่สมาร์ทจุ่มวิงตีทะเลเตะเกิดโดยจังก็ซอยตำนำซอยจะได้ยังเต้าโฮพวกมาปนก็ซอยโดยไทยยังบ้านตำนำบ้านไอ้เต้ายังก็โยต่อให้เนี่ยมาได้โลกกับปกบอกเกิดพองพังได้ยังไงพวกมาปนปล่อยเนี่ยได้ตัวแกพยมคือเกิดอายุเจริญให้พวกมาปนอายุเจริญให้เต้าเกิดก็มันอาจจะมองกรมานเตมีแต่คนเจ้าในเนี่ยอยู่เบียบมีแต่คนเจ้าเต้เนี่ยเบียบตุกดะเรื่องปลายปลอกอ้อยพวกมาปนโดยจะนำปลายปลอกนอกขังกรมจังยมโดยทาปลายเบียโดยที่ยังแบกบานจังโยต่ออ้อยตะแกบยมเนี่ยได้โลกกับปกบอกเกิดพังได้ไปจอบอ้อยเกิดอันนี้ใต้จะนอนใต้พวกมาปนปล่อยปลายเกิดมีเจริญไม่โดยจิตตรบกรมตรบปุจโยมตรบเวงคือเมียนละห้องเมียนกรบย่างพวกมังปนอบเตียกัดเบียนอมเมียนไอ้บกัดเราการจังกัดคอลโมปรับยำตะโกนเอ้ยคนในเบสอมมวยแมนแต่แม่จังรอนี่รอน้องเต้ายำกระเด็บจำเบสอมมือกัดเต้าพวกมังปนให้บกัดจังตรบจังไอ้ก็กัดคอลโมปรับตะโกนนี่เด็บจำเบสปอบปั๊บกัดก็เดือดกัดโฮบมันเองตอก็กัดโฮบเจริญก็ยังแบบมุงไตจ้อยกัดไงพวกมังปนคือยำรถเน่าจมูกตะแกรงบ่ยำเน่าตีนี่ให้พวกมังปนคือเมียนไตซอกนะพวกมังปนปล่อยตะแกรงกัดกับมือแทนคนเจ้าบอกกัดมันยำกระเด็บจำกัดลุยกัดไอ้รวยกับมันเด็บจำเต้าเตียวิงพังได้ไงพวกมังปนกันดังนี้เด็บจำมันเจ้ามันใจพังได้คือโยมุกให้มุกเตียนก็เกิดลุยออกแพ้จะดับเมินเรือจังพวกมังปนมันก็จะลุยแม่เยิ้งให้จะพอวิตโอบ่ยำก็มีแต่เป็นหนังเตะออกคนพวกมังปนในบ้านจำนายเปรี้ยวเรียนมีน้ำลายมือวิตโอยำดาวจอบพังได้ออกคนพวกมังปนจำเรียบเรียสกสบายต่อเนี่ยพังบ้าน